បាទសូមអនុញ្ញាតគោរពបាទគ្រូជាសូមជម្រាបសួរទៅកាន់ប្រិយមិត្តពុកម៉ែបងប្អូនបាទយើងវិលត្រឡប់មកជួបគ្នាសារជាថ្មីម្ដងទៀតហើយបាទគឺនៅក្នុងថ្ងៃថ្មីបាទពីតម្រុយលោកគ្រូបាទសំណាង1000ដងហែងជាប្រចាំថ្ងៃបាទសម្រាប់ថ្ងៃនេះផងដែរបាទគឺជាថ្ងៃថ្មីថ្ងៃទី6ខែ6ឆ្នាំ2021បាទពីតម្រុយខាងលោកគ្រូសំណាង1000ដងយើងខ្ញុំបាទពំនាំនៅតម្រុយល្អសង្ឃឹមខ្ពស់បាទចែកជូនឲ្យពុកម៉ែបងប្អូនដើម្បីយកទៅសបផ្សងសំណាងលេងបាទជាបន្តទៀតហើយណាបងប្អូនបាទសម្រាប់បងប្អូនដែលមិនទាន់បានចុច Subscribe នៅ Channel ខាងសំណាង1000ដងយើងខ្ញុំបាទបងប្អូនកុំភ្លេចចុច Subscribe ទាំងអស់គ្នាដើម្បីទទួលបានតម្រុយយកទៅលេងជារៀងរាល់ថ្ងៃពីតម្រុយខាងលោកគ្រូសំណាង1000ដងបាទហើយសម្រាប់បងប្អូនដែលចង់ចូលជាសមាជិកបាទគឺបងប្អូនអាចឆាតមកកាន់ Facebook Page លោកគ្រូបានបាទដែលមានឈ្មោះថាសំណាងដកឃ្លា1000ដងបាទគឺបងប្អូនអាចឆាតមកកាន់ Page បានអូខេបាទសម្រាប់បងប្អូនដែលចង់ចូលបាទសម្រាប់សមាជិកខាងលោកគ្រូគឺអត់មានបង់ថ្លៃសេវាទេបាទសូមបញ្ជាក់បាទគឺខាងសមាជិកលោកគ្រូគឺចែកតម្រុយជូនពុកម៉ែបងប្អូនយកទៅលេង free តែម្ដងដោយមិនមានការបាទបង់ថ្លៃសេវាពីខាងតម្រុយបាទហើយសម្រាប់តម្រុយគឺខាងលោកគ្រូលេងហ្នឹងបាទសូមបញ្ជាក់ពុកម៉ែបងប្អូនតម្រុយហ្នឹងគឺទិញមកពីខាងវៀតណាមទេណាបងប្អូនបាទគឺទិញយកមកលេងផ្ទាល់ខ្លួនឯងតែម្ដងបាទគឺទិញយកមកលេងផ្ទាល់ខ្លួនឯងតែម្ដងបាទសូមបញ្ជាក់បងប្អូនដែលគាត់មិនទាន់បានជ្រាបបាទពីតម្រុយថាបានមកពីណាបាទតម្រុយខាងសមាជិកទិញយកមកលេងបាទថ្ងៃខ្លះក៏ទិញបានច្រើនខ្ទួងថ្ងៃខ្លះក៏ទិញបានតិចខ្ទួងតាមដែលលេខខាងបាទខាងបងដែលគាត់យកមកពីវៀតណាមយកមកលក់ហ្នឹងណាបងប្អូនបាទហើយសម្រាប់តម្រុយគឺវាមានតម្លៃថ្លៃដែរបាទសម្រាប់ក្នុងការទិញយកមកផ្សងសំណាងបាទប៉ុន្តែបាទអ្វីដែលខាងបាទសំណាង1000ដងយើងខ្ញុំហ៊ានទិញមកលេងដោយសារតម្រុយគេធានាជូនណាបងប្អូនបាទគេធានាជូនបាទគឺធានាជូនយើងតែម្ដងបាទគឺអត់មានប្រមាទទេបាទដឹងតែធានាហ្នឹងដាក់ដឹងឲ្យស្រួលហើយបាទគឺថាបើសិនជាយើងចាក់មិនត្រូវលុយដែលយើងទិញលេខគេហ្នឹងបាទគេអត់មានគិតទេណាបងប្អូនគេបានន័យថាគេអត់យកទេណាបងប្អូនបាទគេផ្ទេរលុយឲ្យយើងវិញបាទដូច្នេះយើងងាយក្នុងការយកមកលេងបាទអាហ្នឹងបាទដូចលេខសង្ឃឹមខ្ពស់ 100% អញ្ចឹងណាបងប្អូនដោយសារគេធានាជូនដល់យើងណាបងប្អូនបាទសម្រាប់បងប្អូនដែលចង់លេងបាទគឺអាចឆាតចូលមកកាន់ Page បានបាទហើយសម្រាប់ថ្ងៃនេះដែរបាទថ្ងៃទី6ខែ6បាទបងប្អូនមុននឹងឈានទៅដល់ការឲ្យតម្រុយនៅក្នុងថ្ងៃទី6ខ្ញុំបាទក៏សូមធ្វើការផ្ទៀងផ្ទាត់នៅលទ្ធផលទាំង YouTube ទាំងសមាជិកចែកជូនពុកម៉ែបងប្អូនបាទយកបាទទស្សនាទាំងអស់គ្នាបាទចង់ដឹងថាតម្រុយយើងឲ្យក្នុង YouTube ចូលបានអីខ្លះសមាជិកយើងហែងដោយការពីម្សិលមិញអត់បាទឥឡូវយើងទៅទស្សនានៅការផ្ទៀងផ្ទាត់នៅតម្រុយថ្ងៃទី5បាទថ្ងៃទី5ខែ6ឆ្នាំ2021ទាំងអស់គ្នាបាទបងប្អូនអូខេបាទពុកម៉ែបងប្អូនបាទឥឡូវនេះបាទឃើញថាលទ្ធផលយើងចេញមកហើយបងប្អូនបាទហើយបាទខ្ញុំបាទសូមហៅលទ្ធផលជាមុនសិនបាទលទ្ធផលប៉ុស A គឺចេញ51បាទ922បាទប៉ុស B គឺ01បាទ978ប៉ុស C គឺសំទោសប៉ុស C 78បាទ3លេខ019បាទប៉ុស D 08បាទ3លេខបាទ197បាទយើងក៏លេខមកមើលលទ្ធផលដែលឲ្យសមាជិកសំទោសលទ្ធផលដែលនៅក្នុង YouTube ឲ្យពុកម៉ែបងប្អូនយកទៅលេងបាទឃើញថាយើងឲ្យ51គឺចូលចំតែម្ដងបងប្អូនបាទសម្រាប់ថ្ងៃនេះបាទគឺចូលចំផ្លុកតែម្ដងបាទគឺ51ប៉ុស A ហែងមែនតែនបងប្អូនបាទគឺប៉ុស A ណាបងប្អូនបាទគឺចំប៉ុស A មកប៉ុសបាទហើយសម្រាប់0ចេញពីប៉ុសគឺយើងអត់បានចូលទេបងប្អូនបាទហើយ78គឺយើងអត់ឲ្យទេបងប្អូនបាទ78គឺយើងអត់បានឲ្យទេបាទបងប្អូនហើយ3លេខបាទគឺ3លេខគឺអត់បាន
cứ ao ở bàn lọ tê bóng phốn cứ châu tê nữa bóng phốn mà bà dân châu ban tay một bó tế bà cứ chom tầm đông phó a ha sập mùi bóng phốn mà cứ hay mình tên bàនៅក្នុង YouTube bà hay xâm rạp xâm à trực vinh mà đón bà lời ní dương trong đăng hà xâm à trực dương châu lệch ấy khá bóng phốn bà dương từ tu sân à nơi bà ca oi lệch nơi xâm à trực dương châu lệch ấy khá chẳng á bóng phốn mà ok ba bóng phone mà khơi tha lệch oi xâm à trực bà cứ dương oi bỏ á ha sập mũi bà đây chia lệch vô pi xâm à trực oi bóng mang phone vô tờ lệch nắng bà cứ dương châu bàn ha sập mũi mà bỏ bà pi lệch bà bóp đây cứ trôi chom đậm đó bóng phone mà rồi cao sập pram pal bóng phone mà cứ hay xâm nàng mình tên bà ởក្នុងថ្ងៃទី5bà là tập phoneថ្ងៃទី5ខែ6ឆ្នាំ2021ណាបងប្អូនបាទគឺយើងចូលបានទាំងអស់តែម្ដងបាទសម្រាប់លេខសមាជិកបាទហើយនៅក្នុង YouTube គឺយើងចូលបានប៉ុស A មកប៉ុសបាទសង្ឃឹមថាបងប្អូននឹងពេញចិត្តបាទសម្រាប់តម្រុយថ្ងៃទី5នេះផងដែរបាទទី5ខែ6បាទគឺយើងឲ្យគូសំចូលនៅក្នុង YouTube ក៏ល្អសមាជិកក៏ល្អបាទហើយបើសិនជាបងប្អូនចង់លេងជាសមាជិកខាងលោកគ្រូបាទសំណាង1000ដងយើងខ្ញុំបងប្អូនអាចចូលជាសមាជិកបានដោយ free គឺមិនមានធ្វើការបង់ថ្លៃសេវាមួយកាក់មួយសេនពីពុកម៉ែបងប្អូនទេបាទពុកម៉ែបងប្អូនអាចឆាតចូលកាន់ page បានគឺ page ដែលមានឈ្មោះថាសំណាងដកឃ្លា1000ដងបាទជាអក្សរខ្មែរទាំងអស់បងប្អូនបាទបាទលទ្ធផលគឺយើងមានតែប៉ុណ្្នឹងទេយើងបានផ្ទីមទាត់ក៏ដូចជាបង្ហាញនៅលទ្ធផលម៉ោង 4:30 រួចរាល់មកហើយបាទបងប្អូនឥឡូវនេះយើងទៅទស្សនានៅការចែកតម្រុយនៅក្នុងថ្ងៃទី6បាទដែលបងប្អូនចង់យកទៅលេងថ្ងៃទី6ខែ6ហ្នឹងបងប្អូនអាចយកប៊ិចយកសភៅបាទដើម្បីយកទៅផ្សងសំណាងបានបាទអូខេឥឡូវនេះយើងទៅធ្វើការចែកតម្រុយឲ្យបងប្អូនយកទៅលេងទាំងអស់គ្នាបាទលេខឲ្យសមាជិកសំទោសលេខឲ្យពុកម៉ែបងប្អូនយកទៅលេងនៅក្នុង YouTube បាទមានដូចជាខ្ទង់40ខ្ទង់60បាទខ្ទង់20បាទហើយសម្រាប់2លេខបាទមានដូចជា43 45 95 93 23 25បាទ33និង38បាទសម្រាប់លេខ VIP 2លេខបាទហើយសម្រាប់លេខធំ3លេខបាទលេខចុងក្រោយបាទមានដូចជា378 208បាទ334និង614ណាបងប្អូនបាទជូនពរឲ្យបងប្អូនយកទៅផ្សងសំណាងបាទហេងទាំងអស់គ្នាបាទសម្រាប់បងប្អូនចង់ចូលជាសមាជិកគឺអាចឆាតមកកាន់ page បានបាទអរគុណសម្រាប់ការគាំទ្រក៏ដូចជាជួយចុច like បាទពីតម្រុយខាងលោកគ្រូសំណាង1000ដងយើងខ្ញុំបាទជួបតម្រុយខាងលោកគ្រូនៅថ្ងៃស្អែកជាបន្តបាទគណៈវីដេអូនេះផងដែរបាទសូមអរគុណសូមជម្រាបលា